ខ្ញុំជនជាតិកម្ពុជាមកប្រទេសកូរ៉េបានរយៈពេល5ឆ្នាំហើយខ្ញុំចាប់ដើមរត់ប្រែតាល់នេះបានរយៈពេលជិត1ឆ្នាំហើយក្នុងការដែលរត់នេះគឺងាយស្រួលនៅក្នុងការរត់ដូចបងប្អូនយើងជាពលករដែលមានបានបើកបរគាត់អាចមកជួលម៉ូតូនៅទីនេះអាចរត់បានអញ្ចឹងបើបងប្អូនចង់រកចំណូលក្រៅផ្លូវការបងប្អូនសូមអញ្ជើញមកកន្លែងក្រុមហ៊ុនដែលខ្ញុំរត់នេះគឺភាពមានភាពងាយស្រួលនិងទទួលទំនុកចិត្តខ្ពស់ហើយទាំងសេវាកម្មទាំងតម្លៃគឺសមរម្យសម្រាប់បងប្អូនដែលចង់រកសេវាកម្មខាងក្រៅអញ្ចឹងបងប្អូនមានចំណាប់អារម្មណ៍អាចតាក់ទងមកក្រុមហ៊ុន Paymin បានអញ្ចឹងយើងខ្ញុំនឹងទទួលស្វាគមន៍បងប្អូនទាំងអស់គ្នាដែលមានចំណាប់អារម្មណ៍ចង់ធ្វើការរត់ប្រែតើឬក៏ចង់រកអាជីពបន្តបន្សំពីការងាររបស់យើងអញ្ចឹងសូមបងប្អូនមកទទួលសេវាកម្ម Paymin ទាំងអស់គ្នា មានភាពងាយស្រួលនិងមានទំនុកចិត្តខ្ពស់បងប្អូនដែលមានចំណាប់អារម្មណ៍ ចង់មកធ្វើការរត់ប្រែតាល់ដូចខ្ញុំបានអញ្ចឹងសូមបងប្អូនទំនាក់ទំនងមកខាង Paymin ប្រែតាល់ដែលខ្ញុំកំពុងតែចាប់ផ្ដើមរត់ឬក៏អាជីវកម្មអញ្ចឹងបងប្អូនចង់មានចំណាប់អារម្មណ៍ក្រៅផ្លូវការដូចជាក្រៅពីម៉ោងធ្វើការបងប្អូនអាចមកតាក់ទងក្រុមហ៊ុន Paymin បានដែលយើងខ្ញុំកំពុងតែរត់ផ្ទាល់ជនជាតិកម្ពុជាអញ្ចឹងបើបងប្អូនកម្ពុជាណាដែលគាត់ទំនេរឬក៏គាត់ចង់រកអាជីពក្រៅម៉ោងដូចជាប្រែតាល់ដូចខ្ញុំបានអញ្ចឹងសូមបងប្អូនទំនាក់ទំនងមកខាងក្រុមហ៊ុន Paymin ដែលយើងខ្ញុំផ្សព្វផ្សាយខាងលើនេះហើយមួយទៀតសម្រាប់ម៉ូតូនេះដែលបងប្អូនដែលចង់មានចំណាប់អារម្មណ៍ដែលជួលមិនបាច់ភ័យខ្លាចអស់ថ្លៃសាំងពីព្រោះអីគាត់ម៉ូតូអគ្គិសនីអញ្ចឹងបើបងប្អូនត្រូវការជួលឬក៏ចង់រកស៊ីដូចខ្ញុំកុំភ័យរឿងអស់ថ្លៃសាំងព្រោះម៉ូតូនេះគាត់មានកន្លែងបញ្ចូលថ្មគ្រប់ទីកន្លែងហើយមិនមែនជាប្រភេទបញ្ចូលថ្មទេគឺយើងដោះថ្មដូរតែម្ដងអញ្ចឹងថ្មគឺមានគ្រប់កន្លែងនៅក្នុងប្រទេសកូរ៉េបងប្អូនមិនបាច់បារម្ភថាងពេលដែលជិះទៅគឺអស់ថ្មពិបាកបញ្ចូលឬក៏ពិបាករកកន្លែងដូរថ្មអញ្ចឹងខាងក្រុមហ៊ុន Paymin យើងខ្ញុំគឺមានទំនុកចិត្តខ្ពស់100%និងទទួលស្គាល់ថាកន្លែងបញ្ចូលថ្មគឺមានច្រើនគ្រប់កន្លែងដែលបងប្អូនមិនខ្វះដូចជាបងប្អូនកំពុងតែដឹកឲ្យគេចង់អស់ថ្មឲ្យបងប្អូនអាចឆែក map បានរបស់ Paymin ហើយគឺវាមានកន្លែងទីតាំងដែលឲ្យយើងជ្រើសរើសទីតាំងណាដែលនៅជិតខ្លួនយើងអាចដោះដូរថ្មបានដោយទំនុកចិត្តខ្ពស់100%គឺថ្មពេញពេញរហូតតែម្ដងជាពិសេសយើងអាចសន្សំសំចៃថ្លៃសាំងបងប្អូនក្នុងមួយថ្ងៃបងប្អូនសន្សំថ្លៃសាំងអាចទៅ10000ទៅ15000វ៉ុនអញ្ចឹងបងប្អូនរកកម្រៃដោយមិនបាច់ភ័យថាអស់ថ្លៃសាំងថ្លៃឬក៏សាំងឡើងថ្លៃអត់ទេគឺកន្លែងនេះគឺបញ្ចូលភ្លើងបញ្ចូលថ្មដោយភ្លើងស្វ័យប្រវត្តិហើយមានគ្រប់ទីកន្លែងបងប្អូនមិនបាច់ភ័យទេOK ហើយបងប្អូនកុំព្រួយបារម្ភរឿងថាម៉ូតូជិះទៅបណ្ដាលឲ្យពេលដែលយើងជិះធម្មតាវាអាចនឹងខូចឬក៏គាំងគឺអត់មានបញ្ហាទាំងអស់ហ្នឹងទេគឺជិះដោយរលូនទី1ទី2គឺម៉ូតូនេះវាសន្សំសំចៃតាំងពីលុយតាំងពីថវិកានិងសំឡេងដូចជាយើងបើកបរអត់មានសំឡេងរំខានដល់បងប្អូនជនជាតិកូរ៉េដទៃទៀតឬក៏យើងចូលដល់អាផាតធឺដែលយើងយកអីវ៉ាន់ទៅដាក់ឬក៏ម្ហូបទៅដាក់ឲ្យគាត់ហ្នឹងគឺអត់មានផលប៉ះពាល់សំឡេងដល់អ្នកជិតខាងគឺអត់មានសំឡេងគឺស្ងាត់ស្រួលហើយជិះក៏ស្រួលល្បឿនក៏លឿនមានទំនុកចិត្តខ្លាំងសម្រាប់បងប្អូនដែលតម្រូវការដូចខ្ញុំបានប្រាប់ខាងលើអញ្ចឹងបងប្អូនមានទំនុកចិត្តខ្ពស់100%សម្រាប់ម៉ូតូក្រុមហ៊ុន Paymin របស់យើងខ្ញុំគឺទី1អត់មានខូចគាំងទី2ល្បឿនទី3គឺសំឡេងតែម្ដងសំឡេងស្ងាត់ស្រួលល្អសម្រាប់បងប្អូនកម្ពុជាទាំងអស់គ្នាឬក៏បងប្អូនជនជាតិខ្មែរទាំងអស់គ្នាដែលមានចំណាប់អារម្មណ៍ចង់ធ្វើការរត់ម៉ូតូប្រែតាល់ដូចខ្ញុំបានដូចជាក្រុមហ៊ុន Paymin នេះម៉ូតូគាត់ស្រួលហើយនឹងល្បឿនក៏លឿនហើយនឹងថ្មមានគ្រប់ទីកន្លែងហើយជាពិសេសទៀតយើងមិនបាច់ចំណាយលុយទៅលើថ្លៃសាំងទី1ទី2យើងមិនបាច់ចំណាយលុយទៅលើការដូរប្រេងម៉ាស៊ីនរាល់អាទិត្យឬក៏ដល់ខែអញ្ចឹងផលចំណេញរបស់បងប្អូនទាំងអស់បងប្អូនចំណេញតាំងពីសាំងតាំងពីប្រេងម៉ាស៊ីនដែលមិនដូរហើយនឹងល្បឿនក៏លឿនហើយសម្រាប់ដែលគុណភាពប្រើវិញបងប្អូនជិះចាប់ពី7ទៅ8ឆ្នាំអត់មានខូចអីបន្តិចសោះដូចខ្ញុំបានខ្ញុំប្រើផ្ទាល់គឺស្រួលតាំងពីល្បឿននិងកម្លាំងរហ័សទាន់ចិត្តហើយសំឡេងក៏ល្អហើយនឹងគុណភាពម៉ូតូវាធំល្មមហើយនឹងនឹង និងល្បឿនដែលយើងជិះវាមិនដូចជាម៉ូតូតូចតូចដទៃទៀតជិះទៅពេលដែលខ្យល់ខ្លាំងវាអាចនឹងរង្គើរំញីញ័រតែសម្រាប់ម៉ូតូនេះគឺទម្ងន់ធ្ងន់គួរសមហើយនឹងល្បឿនក៏ខ្លាំងលឿនតន់ចិត្តដែលយើងអាចរកចំណូលបានដូចជាយើងដឹកប្រែតាល់ហ្នឹងគឺល្បឿនដែលយើងអាចយកបានគឺល្អបំផុតហើយជាពិសេសថ្មថ្មបងប្អូនមិនបាច់ថាចាំដល់បញ្ចូលដល់បញ្ចូលដល់អីគឺយើងដោះថ្មពីម៉ូតូគឺដាក់ចូលម៉ាស៊ីនដោះពីម៉ាស៊ីនមកដាក់ចូលម៉ូតូវិញអញ្ចឹងសម្រាប់ពេលចំណាយតែពេលដែលដូរថ្មគឺ30វិនាទីអញ្ចឹងបងប្អូនគឺចំណាយតិចហើយល្បឿនក៏លឿនហើយនឹងការសំចៃប្រាក់ចំណូលរបស់បងប្អូនក៏បានច្រើន សម្រាប់ប្រេងម៉ាស៊ីនគឺបងប្អូនដូរជាប្រចាំខែគឺក្នុងមួយខែដូរម្ដងឬក៏ពីរដងតែសម្រាប់អឺម៉ូតូអគ្គិសនីនេះគឺប្រេងម៉ាស៊ីនអត់មានតម្រូវការទេ គឺសម្រាប់ដូរតែថ្មហើយនឹងជិះតែម្ដងក្នុងក្នុងមួយថ្ងៃដូចជាក្នុងមួយថ្ងៃបើសិនជាយើងរត់ពេញមួយថ្ងៃតែម្ដងគឺបានចាប់ពី40បងទៅ45បងបើសិនជាអឺក្នុងមួយថ្ងៃយើងរត់ពេញអាចទៅ40ទៅ45បងតែបើដូចខ្ញុំសម្រាប់ខ្ញុំធ្វើការពេលព្រឹកតដល់ពេលល្ងាចម៉ោង6ដែលខ្ញុំចេញធ្វើការខ្ញុំរត់ពីម៉ោង6ដល់ម៉ោង10យប់ខ្ញុំអាចបានទទួលពី15ទៅ20បងចំណែកឯម៉ូតូប្រើសាំងចំណែកឯម៉ូតូប្រើសាំងនិងម៉ូតូអគ្គិសនីគឺការចំណាយគឺខុសគ្នាច្រើនសម្រាប់ម៉ូតូសាំងគឺយើងទី1យើងចំណាយទៅលើសាំងរត់ប្រចាំថ្ងៃទី2គឺយើងចំណាយនៅអឺប្រេងម៉ាស៊ីនដែលដូរជាប្រចាំខែតែបើម៉ូតូអគ្គិសនីនេះវិញគឺយើងអត់មានចំណាយទៅលើអ្វីទាំងអស់គឺពេញមួយថ្ងៃគឺថាមពលមានពេញមួយថ្ងៃគឺសម្រាប់ដែលយើងអស់ថាមពលថ្មយើងអាចបញ្ចូលថ្មនៅគ្រប់ទីកន្លែងដោះដូរថ្មនៅគ្រប់ទីកន្លែងនៅទូទាំងប្រទេសកូរ៉េបានយ៉ាងឆាប់រហ័សគឺជាពិសេសគឺនិយាយឲ្យខ្លីទៅគឺការសន្សំចៃផលម៉ូតូអគ្គិសនីនេះគឺខ្លាំងបំផុតគឺយើងរកប្រាក់ចំណូលបានច្រើនគឺសន្សំចៃខ្លាំងណាស់។